នៅក្នុងខ្ញុំចាប់ដើមមេរៀនខ្ញុំចង់បង្ហាញរូបមួយចំនួនបាទប្រសិនបើគេឲ្យយានជំនីសមួយទៅលោកអ្នកបងប្អូនសម្រាប់ក្រមគ្រួសារលោកអ្នកបងប្អូននឹងជិះរស់យកមួយណាឧទាហរណ៍បើគេឲ្យឧទាហរណ៍បាទបាទ លោកអ្នកបងប្អូនយកអាបារ៉ានោះក៏បានដែរនឹងដាក់ម្នេះបានដែរតាអានោះសវត្តភាពទៀតហ៎អានោះសួរហរកន្លែងចត់បាទឲ្យមានតែខ្លះទៀតមានប្រដាប់បាញ់ទឹកទៀតមានតែយោបាញ់ទឹកនៅក្នុងហ្នឹងទៀតទៅពេលដែលខ្ញុំដាក់រូបនេះខ្ញុំដាក់ថាលោកអ្នកបងប្អូននឹងជ្រើសរើសយោពឃิวសម្រាប់ឡានគ្រួសារដោយសារលោកអ្នកបងប្អូនមានតម្រូវការគ្រួសារ ក៏บ่ได้สําหรับบកល់មួយจํานวนគាត់ដើងជ្រើសរើอยู่អាផ្សេងដោយសារតម្រូវការរបស់គាត់ហើយដោយសារគាត់ដឹងថាមួយណាបំពេញកិច្ចការមួយណាទាំងអស់អាចជិះបានទាំងអស់អាចដឹកក្រុមគ្រួសារយើងពីផ្ទះរបស់យើងទៅភោជនីយដ្ឋានហូបអីបានគ្រាន់តែមួយចោះទៅគេមើលមួយទៀតចោះទៅគេសម្លក់វាខុសគ្នាត្រង់ហ្នឹងឯងបាទមួយងាយស្រួលកន្លែងចតអាមួយទៀតយើងចតលើគេហ្មង អ្នកដែលគេផលិតរថយន្តទាំងអស់នេះពួកគេផលិតមកមានគោលបំណងរបស់វាអីនេះដែលប្រើប្រាស់ក៏ដូចគ្នាអ្នកដែលប្រើប្រាស់យើងចង់ប្រើប្រាស់វាទៅតាមគោលបំណងរបស់វាដែរផ្ទុយទៅវិញមានអីកើតឡើងបើយើងប្រើប្រាស់ខុសគោលបំណងរបស់វាវាវេទនាសូមប្រាប់គ្នាទៅវិញទៅមកថាវេទនា បាទហើយប្រាប់គាត់ថាខ្ញុំសប្បាយចិត្តណាស់ដែលបានជួបពូមីងអ៊ំបងនៅនេះបាទខ្ញុំសូមទៅរូបមួយទៀតបាទរូបនេះខ្លះទេប៉ុន្តែតម្កើងឲ្យរូបច្រើនស្អាតទេលោកអ្នកបងប្អូនលោកអ្នកបងប្អូនហើយនឹងខ្ញុំប្រហែលជាពេលខ្លះយើងអត់ដឹងពីគោបំនាំរបស់វា ក៏បានអ வை வை ទាំងអស់បង្កើតមកសុទ្ធសឹងតែមានគោបំណងជាក់លាក់ប្រសិនបើយើងអត់ដឹងពីគោបំណងជាក់លាក់តើតយើងចូលមកចាស់ដែលបង្កើតវាអ வை வை ទាំងអស់ដែលព្រះអង្គបានបង្កើតមកសុទ្ធសឹងតែមានកិច្ចការសុទ្ធសឹងតែមានទូនីតិសុទ្ធសឹងតែមានគោលដៅរួមទាំងលោកអ្នកបងប្អូនហើយនិងខ្ញុំដែរ Notre reine ខ្ញុំចង់ចែករំលែកមេរៀនមួយដែលនិយាយអំពីការត្រាស់ហៅពីព្រោះវាសំខាន់សម្រាប់ជីវិតរបស់យើងម្នាក់ម្នាក់នៅពេលដែលយើងយល់ពីការត្រាស់ហៅសម្រាប់ជីវិតរបស់យើងធ្វើឲ្យជីវិតរបស់យើងរស់នៅមានន័យធ្វើឲ្យយើងបើកភ្នែកព្រលឹមឡើងមកយើងសប្បាយចិត្តកុំឲ្យបើកភ្នែកមកផុស Facebook មួយ phong ថ្ងៃច័ន្ទទីរយស្អែកបាទ ហ si ើយគេដាក់ថាអ្នកដតៃគេដាក់រូបមួយទៅហើយបន្ទាប់មកគេដាក់រូបមួយទៀតមីបាទលោកអ្នកបងប្អូនសម្マイមើលអារូបមីនឹងខ្លួនឯងទៅបាទនៅពេលដែលយើងយល់ពីគោបំងមានអវ័យមួយយ៉ាងបញ្ឆេះយើងពីខាងក្នុងដើម្បីឲ្យយើងធ្វើនៅអវ័យដែលយើងធ្វើនៅពេលដែលយើងយល់ពីគោបំងវានឹងបញ្ឆេះកិច្ចការដែលនៅខាងក្នុងយើងដើម្បីបំពេញកិច្ចការនៅខាងក្រៅ តែផ្ទុយទៅវិញទៅពេលដែលយើងអត់យល់ពីគោលបំណងលោកអ្នកបងប្អូនដែលលើកពាក្យមួយដែលគេនិយាយថាខ្ញុំរងថ្ងៃនោះឲ្យបានដំណមរុះដែរលើកពាក្យហ្នឹងហ្អេរស់អានឹងគឺមានន័យថារស់តាមហេតហេតនឹងវាកើតឡើងមកយ៉ាងណាគោវាអញ្ចឹងទៅយើងហៅថាយកថាហេតកាត់ឡើងដោយអត់បានគ្រងទុកហេតដែលកាត់ឡើងអត់បានគ្រងទុកអត់បានព្រៀងទុកវាកាត់ឡើងយ៉ាងម៉េចស្អែកឡើងអញ្ចឹងហើយយើងដោះស្រាយថ្ងៃស្អែកហ្នឹងទៅ ថ្ងៃនឹងមានអីកាត់ឡើងទៀតធ្វើតាមនឹងអត់មានគម្រោងជាក់លាក់ថាអត្តិតនឹងយើងធ្វើអីខែនឹងយើងធ្វើអីឆ្នាំនឹងយើងចង់បានអី5ឆ្នាំក្រោយយើងចង់បានអី10ឆ្នាំក្រោយយើងចង់បានអីអត់មានទោះលុបពេលអត់មានយើងនឹងរស់តាមតាមហេតុដែលកាត់ឡើងតាមយកថាហេតុលោកអ្នកបងប្អូនដឹងឯងមនុស្សដែលរស់តាមតយកថាហេតុគេទួលផលបានអីយកថាផលយកថាផលនឹងមានន័យថាផលនឹងយ៉ាងម៉េចក៏យ៉ាងទៅ លោកអ្នកបងប្អូនដឹងទេថាអ្នកដែលរសនៅដោយពុពពេញដោយយថាផលជីវិតរបស់គាត់យ៉ាងម៉េចពុពពេញដោយយថាកម្មពេលនោះជាពេលដែលគាត់និយាយថាជីវិតខ្ញុំកម្មអីក៏កម្មໄວម្ល៉េះក៏មិនណែផ្ទុយទៅវិញប្រសិនបើយើងរសតាមគំរងផែនការរបស់ព្រះជាម្ចាស់បើយើងរសតាមគំរងផែនការដែលព្រះអង្គបានត្រាស់ហៅយើងឲ្យធ្វើក្នុងករិបបានចាញ់តែតបបីជាយើងឆ្លងកាត់អุปសគ្គ ព្រះអង្គជាអ្នកដែលគៀងគោះព្រះអង្គជាអ្នកដែលរៀបចំទោះបីយើងដាក់យើងស្ថិតនៅក្នុងស្ថានភាពដែលពិបាកព្រះអង្គអាចបំផ្លាស់បំប្រែស្ថានភាពដ៏ពិបាកនោះឲ្យព្រះអង្គអាចនាំយើងចេញពីស្ថានភាពដ៏ពិបាកនោះដើម្បីចំពោះទៅកាន់គោដៅនៅពេលដែលយើងរស់នៅក្នុងហេតុផលយើងរស់នៅក្នុងបุปហេតុដែលព្រះអង្គបានដាក់នៅក្នុងជីវិតរបស់យើងនៅពេលដែលយើងដឹងថាហេតុអីបានជាខ្ញុំមានជីវិតរស់នៅតើខ្ញុំរស់នៅដើម្បីបំពេញស្អី នៅពេលដែលយើងយល់ពីកិច្ចការទាំងអស់នេះព្រះអង្គនឹងបង្រៀនลูกអ្នកបងប្អូនឲ្យลูกអ្នកបងប្អូនឃើញរធានុភាពរបស់ព្រះអង្គការណែនាំរបស់ព្រះអង្គការปกគងដែលមកពីព្រះអង្គទោះបីជាลูกអ្នកបងប្អូនជួបក្នុងស្ថានភាពបែបណាក្តីខ្ញុំចង់បង្រៀនลูกអ្នកបងប្អូនខ្ញុំអត់គ្រាន់ចង់តែនិយាយបើខ្ញុំចង់បង្រៀនลูกអ្នកបងប្អូននៅក្នុងសភយេរេមៀចំពុកទី1នៅលើអេក្រង់យើងមានតែខទី5ទេតែខ្ញុំអានឲ្យลูกអ្នកបងប្អូនស្តាប់ នេះជាសេចក្តីដែលលោកយេរេមៀបានថ្លែងនឹងកិច្ចការដែលលោកបានធ្វើលោកយេរេមៀត្រូវជាកូនរបស់លោកហ៊ីលគីយ៉ាជាបូជាចារមួយរូបក្នុងបូជាក្នុងក្រុមបូជាចារនៅក្នុងភូមិអាណាថា উট ក្នុងស្រុកបេនចាមីនព្រះអង្គម្ចាស់មានព្រះបន្ទូលទៅកាន់លោកនៅឆ្នាំទី13នៃរជ្ជកាលព្រះបាទយូសិលជាបុត្ររបស់ព្រះបាទអាមូនជានឹងជាស្ដាច់ស្រុកយូដា ប្រហមមានព្រះបន្ទូលមកលោកទៀតនៅរជ្ជកាលរបស់ព្រះបាទយេហូគីយេហូយ៉ាគីមជាបុត្ររបស់ព្រះបាទយ៉ូសៀសនិងជាស្ដេចស្រុកយូដារហូតដល់ដល់ចុងឆ្នាំទី11នៃរជ្ជកាលព្រះបាទសេដេគីជាបុត្ររបស់ព្រះបាទយ៉ូសៀសនិងជាស្ដេចស្រុកយូដាមានន័យថាព្រះអង្គមានព្រះបន្ទូលទៅកាន់គាត់ពីរចំនួនស្ដេចពីររជ្ជកាល ហើយរហូតដល់គ្រាដែលក្រុងយេរូសាឡិមត្រូវគេគៀយកតើធ្វើជាឆ្លើយសឹកនៅខែទី5អ ઠવા តកំពីនេះបានចែងអំពីប្រវត្តិនៅអវ័យដែលគាត់ថ្លែងនៅអវ័យដែលជាកិច្ចការគាត់ធ្វើនៅក្នុងគ្រាដែលជនជាតិអ៊ីសរ៉ាអែលត្រូវគេគៀយកតើធ្វើជាឆ្លើយសូមស្ដាប់ខទី4 សេចក្តីប្រកាសអំពីស្រុកយូដាក្នុងក្រុងយេរូសាឡិមប្រោអម្ចាស់មានព្រះបន្ទូលថាយើងស្គាល់អ្នកតាំងពីមុនពេលដែលយើងបានសូនអ្នកនៅក្នុងផ្ទៃម្តាយមកម្លេះយើងក៏បានញែកអ្នកទុកសម្រាប់យើងតាំងពីមុនពេលអ្នកកើតចេញពីផ្ទៃម្តាយដែរយើងតែងតាំងអ្នកឲ្យធ្វើជាជាគារីសម្រាប់ប្រជាជាតិនានាព្រះអង្គបានដ ਹਾу ជាគារីតាមពិតទៅនោះក៏អត់ទាន់ជាគារីទេ គាត់បានហើយយុវជនម្នាក់សំទោសមិនមែនគាត់ទេប៉្អងហើយយុវជនម្នាក់គាត់ស្ថិតនៅក្នុងយុវវ័យភាពរបស់គាត់នៅឡើយឲ្យធ្វើជាជាការីហើយគាត់ទូលវិញតែចាស់បបិទ្ធប្រះអំម្ចាស់ទូបង្គំគ្មានសິດនឹងថ្លែងព្រះបន្ទូលតបិទ្ធទូបង្គំនៅក្មេងពេជ្រក្រាត់ខ្ញុំក្មេងពេជ្រគ្មានសິດដើម្បីនឹងថ្លែងព្រះបន្ទូល បសិនបើយើងសិក្សាពីជីវិតរបស់គាត់អានរហូតដល់ជំពូកទី20យើងនៅឃើញទុកលំមាក់ដែលគាត់ជួបប្រទេសយើងនៅឃើញការបៀតបៀនដែលគាត់ត្រូវឆ្លងកាត់ក៏ប៉ុន្តែព្រះអម្ចាស់រំលឹកគាត់ម្ដងហើយម្ដងទៀតថាព្រះអម្ចាស់គង់នៅជាមួយហើយគុំភ័យខ្លាចហើយគាត់តវ៉ាជាមួយព្រះអម្ចាស់ថាខ្ញុំខ្មែងពេកព្រះអម្ចាស់ប្រោសខ្ញុំអត់កើតទេពេលខ្លះយើងក៏ដូចគ្នាដែរយើងអាចតវ៉ាជាមួយនឹងព្រះអម្ចាស់ព្រះអម្ចាស់ខ្ញុំខ្មែងពេក អត់តន់ដល់ពេលហេះខ្ញុំបំរាផងអត់ការទេតដល់ពេលយើងចាស់ទៅយើងថាព្រះអង្គខ្ញុំចាស់ពេកបំរាផងអត់ការទេទេខ្លះព្រះអង្គប្រាយើងយើងថាព្រះអង្គកូនអត់សូវមានលុយកូនអត់សូវមានកាក់កូនក្រពេកតដល់ពេលព្រះអង្គប្រទានពរយើងឲ្យមានដើម្បីយើងអាចធ្វើបានមានពេលវេលាមានធនធានយើងថាអូព្រះអង្គអើយតាមពិតអត់ទេរងថ្ងៃលវល់ចុះអាផាញ់មមិនចុះប្រជុំអូការណាត់ដល់កហើយព្រះអង្គអើយព្រះអង្គមិនយល់ពីកូនទេ កូនលវលណាសបថ្ងៃហ្នឹងណាបងយើងមានធនយើងយើងមានធនធានក៏នៅយើងមានលេះនេះដល់ពេលយើងអត់ធនធានដល់យើងមានលេះនេះយើងក្មេងពេកក៏យើងមានលេះនេះយើងចាស់ពេកក៏យើងមានលេះនេះបងព្រះអង្គព្រះអង្គព្រះកូនអត់ការទេព្រោះកូនទាបពេករៀងដោយកូននិយាយទៅគ្មានពីណាគេស្ដាប់ទេសំបុលកូនទៀតក៏បានទៀតបានយ៉ាងហ្នឹងរត់ទៅអត់បដអាយបងអូកូនខ្ពស់ពេក អកូនស្គមពេកអកូនមានសាច់ពេកមានព្រលឹងពេកយើងអាចមានលេះច្រានប៉ដូច្នេះចង់ឲ្យលោកអ្នកបងប្អូនស្ដាប់ពីទៀតនេះវិញប្រោនម្ចាស់មានព្រះបន្ទូលមកកាន់ខ្ញុំថាកុំពូលថាខ្ញុំនៅក្មេងពេកនោះឡើយអ្នកត្រូវតែទៅជួបអស់អ្នកដែលយើងណាត់ឲ្យទៅជួបហើយប្រកាសសេចក្តីទាំងប៉ុន្មានដែលយើងបង្គាប់អ្នកដែលយើងនឹងបង្គាប់អ្នកសូមប្រាប់គ្នាទៅវិញទៅមកថាគុំថាក្មេងពេក បាទឯកុសតមអ្នកទៀតថាគុំថាខ្ចាស់ពេកបាទគុំឲ្យមានលេសជាមួយនឹងព្រះអង្គព្រះអង្គប្រាប់តើចេះក្នុងខទី8គុំភ័យខ្លាចពួកគេឡើយត្បិតយើងនៅជាមួយអ្នកដើម្បីរំដោះអ្នកនេះជាព្រះបន្ទូលរបស់ព្រះអមចាស់បើថាព្រះអង្គនឹងនៅជាមួយហើយព្រះអង្គនឹងរំដោះ ខ្ញុំចាំដល់លោកអ្នកបងប្អូនស្ដាប់ព្រះអង្គបានជ្រើសរើសយុវវ័យម្នាក់បើតាមការសិក្សាគាត់ខ្ទង់ផែជាអាយុ10ក្រាស់17 18 19ឬក៏20 21មានន័យថាគាត់នៅក្នុងចន្លោះប៉ុណ្ណឹងទេគាត់នៅក្មេងមែនតேនដែលពេលដែលព្រះអង្គទ្រាហៅគាត់ឲ្យធ្វើជាជាជាការីឲ្យគាត់ទៅជួបជាមួយនឹងបកគលមួយចំនួនដែលគាត់គិតថាឋានៈរបស់ខ្ញុំអាចមានមុខអាណាទៅជួបជាមួយនឹងបកគលនឹងទេ សូម្បីតែទៅជួបផ្ញើសាជាមួយក៏ខ្ញុំមិនអាចនិយាយជាមួយបុគ្គលប្រភេទនឹងបានដែរក៏ប៉ុន្តែបប្អូនអងបានហៅគាត់ឲ្យធ្វើជាតំណាងរបស់ព្រះអង្គជាអ្នកណនពាក្យរបស់ព្រះអង្គជាអ្នកណនអអ្វីដែលព្រះអង្គក៏ប្រហារតៃឲ្យកើតមានឡើងព្រះអង្គប្រាប់ថាព្រះអង្គណនពាក្យគុំភ័យខ្លាចព្រះអង្គនៅជាមួយហើយព្រះអង្គនឹងការពីខ្ញុំសួរលោកអ្នកបងប្អូនមួយតើលោកអ្នកបងប្អូនចង់រស់តាមតយថាហេត ឬចង់រសនៅក្នុងគម្រោងការផែនការរបស់ព្រះជាម្ចាស់ទាំងដឹងថាព្រះអង្គមានតាមពធរបស់ព្រះអង្គនៅជាមួយហើយព្រះអង្គនឹងការពារយើងមានជម្រើសយើងចង់រសសម្រាប់តែខ្លួនឯងហើយយើងថាទុកខ្ញុំដោះស្រាយបញ្ហារបស់ខ្ញុំឬយើងនិយាយថាព្រះអង្គសូមព្រះអង្គគង់នៅជាមួយកូនសូមព្រះអង្គការពារកូនហើយរំដោះកូនផងពេលយើងជួបឧបសគ្ពពេលយើងមានបញ្ហា សុំព្រះអង្គរំដោះកូនផងជនជាតិអ៊ីស្រាអែលពេលដែលព្រះអង្គបានមានព្រះបន្ទូលនៅក្រៀនេះព្រះអង្គមានព្រះបន្ទូលនៅក្រៀដែលគេជាប់ជាឈ្លើយនៅក្រៀដែលគេជាប់ជាខ្ញុំបម្រើនៅគេនៅក្រៀដែលគេជាប់ជាទាសភាពអត់មានសិទ្ធសេរីភាពណឱ្យដែលគេចង់ធ្វើប៉ុន្តែជាមនុស្សដែលត្រូវបានគេប្រើជាមនុស្សដែលបានជាប់កាំងនៅក្នុងជីវិតរបស់ពួកគាត់ខ្ញុំអត់ដឹងនៅក្នុងជីវិតរបស់យើងម្នាក់ម្នាក់ តែយើងឆ្លងកាត់អីគេខ្លះក្នុងជីវិតលោកអ្នកបងប្អូនជួបប្រតិះអីគេខ្លះដែលធ្វើឲ្យយើងជាប់កាំងស្អីគេដែលបង្អាក់ដំណើរជីវិតរបស់យើងមិនអាចបំពេញស្របចမ်းការត្រាស់ហៅរបស់ព្រះអង្គបានស្អីគេដែលពេលដែលយើងធ្លាក់ចូលទៅក្នុងកិច្ចការណឹងឬជាប់កាំងនៅក្នុងកិច្ចការមួយណឹងឬជាប់កាំងនៅក្នុងសេចក្តីល្បួងមួយណឹងឬជាប់កាំងនៅក្នុងបញ្ហាមួយណឹងហើយយើងមានអារម្មណ៍ថាសេចក្តីសង្ឃឹមរបស់ខ្ញុំអស់អាលីងខ្ញុំចောက်ហើយ ខ <committee su> ្ញុំតំមុខលៃរួចឯងគ្មានពីណាអាចជួយខ្ញុំបានហើយក៏គ្មានពីណាអាចរំដោះខ្ញុំបានដែរព្រះអង្គបានមានព្រះបន្ទូលទៅកាន់ជនជាតិអ៊ីសរ៉ាអែលតាមរយៈព្យាការីពីពួកព្រះអង្គបានអោយព្យាការីរូបនេះទោះបីជាគាត់នៅវ័យក្មេងព្រះអង្គអោយគាត់បានថ្លែងទៅកាន់ពជារាជរបស់ព្រះអង្គមនុស្សដំបូងដែលព្រះអង្គប្រាគឺនិយាយទៅកាន់ពជារាជរបស់ព្រះអង្គ ដើម្បីប្រកាសនៅសេចក្តីសង្ឃឹមត្រឡប់មកវិញសាជាថ្មីដើម្បីឲ្យគេដឹងថាព្រះអង្គគង់នៅជាមួយគេគំបាក់ទឹកចិត្តហើយព្រះអង្គមានព្រះបន្ទូលថាចេះនៅក្នុងខទី11យើងស្គាល់ច្បាស់នៅគម្រោងការដែលយើងបានកសាងទុកសម្រាប់អ្នករាល់គ្នាគឺជាគម្រោងការដែលផ្ដល់សេចក្តីសុខសានដល់អ្នករាល់គ្នាគឺមិនមែនឲ្យអ្នករាល់គ្នាត្រវេទនីទេយើងនឹងផ្ដល់សេចក្តីសង្ឃឹមនិងអនាគតល្អដល់អ្នករាល់គ្នានេះជាព្រះបន្ទូលព្រះអម្ចាស់ បងមានព្រះបន្ទូលទៅកាន់ក្រុមមនុស្សដែលកំពុងតែជົບវិបត្តភិក្ខ្រច្រើនយើងអានអតពតកពីនេះយើងអានតែកន្លែងនឹងទេយើងមិនបានអានមុននឹងហើយក្រោយនឹងពីព្រោះយើងចូលចិត្តផ្នែកនឹងជាងគេពេលខ្លះយើងយល់ច្រឡំថាផ្នែកនឹងជាកន្លែងដែលព្រះអង្គគ្រាន់តែបំពេរអារម្មណ៍របស់យើងឲ្យយើងសុបាយចិត្តទោះបីយើងមានបញ្ហាមិនមានបញ្ហាប៉ុន្តែពេលដែលព្រះអង្គមានព្រះបន្ទូលនៅកន្លែងនេះព្រះអង្គមានព្រះបន្ទូល ទៅកាន់មនុស្សដែលកំពុងជົບវិបាតធន់ធោវិបាតជាប់ជាឆ្លើយវិបាតជាប់꺥វិបាតដែលអត់អាចរើដោយខ្លួនឯងរួចដោយអំណាចខ្លួនឯងរួចឬប្រើប្រាស់ធនធានខ្លួនឯងរួចគឺជាប់꺥បើណៃព្រះអង្គប្រាប់ថាប្រាប់ពួកគេថាយើងមានគម្រោងផែនការដ៏អស្ចារ្យសម្រាប់ពួកគេ យើងមានគម្រោងផែនការដើម្បីជួយគេឲ្យបានសេចក្តីសុខសានមិនឲ្យវេទនាទេជួយពួកគេឲ្យចម្រុងចម្រើនឡើងជួយគេឲ្យមានសេចក្តីសង្ឃឹមឡើងជួយគេឲ្យគេមានអនាគតល្អលោកអ្នកបងប្អូននៅពេលដែលយើងរស់នៅក្នុងបរិយាចរបស់ព្រះជាម្ចាស់នៅពេលដែលយើងត្រូវបានទទួលការសង្គ្រោះព្រោះក្នុងព្រះគម្ពីរបានចែងថាចេះ នៅក្នុងកូឡូសជំពូក1ខោ13ព្រះអង្គបានបំបន្ទោសខ្ញុំឲ្យរួចផុតពីអំណាចនៃសេចក្តីកងកិតហើយចំឡងខ្ញុំចូលទៅក្នុងព្រះរាជនៃព្រះបត្រាដ៏ជាទីស្រឡាញ់របស់ព្រះអង្គព្រះអង្គចំឡងយើងមកខាងព្រះអង្គព្រះអង្គចំឡងជនជាតិអ៊ីស្រាអែលមកខាងព្រះអង្គរូបភាពនៃក្នុងដំណឹងល្អដែលបានកត់ត្រាទុកក្នុងព្រះកូរគីនេះរូបភាពដែលនិយាយអំពីកិច្ចការដែលព្រះអង្គសង្គ្រោះជនជាតិអ៊ីស្រាអែលគឺជារូបភាពដែលព្រះអង្គចង់សម្ដៅទៅលើក្រុមជំនុំរបស់ព្រះអង្គ គ so so Lord... Lord... ឺលោកអ្នកបងប្អូនហើយនឹងខ្ញុំដែលជាប្រជារាជរបស់ព្រះអង្គព្រះអង្គទុករូបភាពនេះដើម្បីឲ្យយើងអានហើយឲ្យយើងយល់ថាព្រះអង្គនឹងប្រព្រឹត្តដូចដែរអាមែនន້ອງព្រះកំពីចាញ់ថាព្រះអង្គមិនផ្លាស់ប្រែពីមុនយ៉ាងម៉េចបច្ចុប្បន្នឥឡូវតមកទៀតក៏ព្រះអង្គនៅតែដូចដែរហើយន້ອງព្រះកំពីចាញ់ថាព្រះអង្គជាសេចក្តីស្រឡាញ់ព្រះអង្គអាចបានចម្រើនឡើងនៅក្នុងសេចក្តីស្រឡាញ់ព្រះអង្គជាសេចក្តីស្រឡាញ់ តាំងពីដើមរៀងមកពេលបច្ចុប្បន្នហើយទៅអនាគតព្រះអង្គនឹងមិនផ្លាស់ប្រែហើយបើព្រះអង្គមិនផ្លាស់ប្រែហើយបើព្រះអង្គជាសក្តិសិទ្ធិឆ្លាញ់កូនរបស់ព្រះអង្គជួបឧបសគ្គជួបស្ថានភាពលំបាកព្រះអង្គនៅតែជាសក្តិសិទ្ធិឲ្យលោកព្រះអង្គបានចែងថាគ្មានការណាមួយល្បួងព្រះអង្គឲ្យប្រព្រឹត្តខុសគ្មាននរណាម្នាក់អាចនាំព្រះអង្គឲ្យប្រព្រឹត្តបាបពីព្រោះព្រះអង្គជាសក្តិសិទ្ធិហើយព្រះអង្គមានគម្រោងផែនការសម្រាប់មនុស្សគ្រប់គ្រប់រូបទាំងលោកអ្នកបងប្អូនហើយនិងខ្ញុំដែរ ព <tutly with my godANS> <tutly with my god> េលខ្លះជាងថាងលោកគ្រូពេលខ្លះជាងមើទៅមានមនុស្សច្រើនណាស់នៅលើផែនដីនេះសូមតរូបមួយទៀតខ្ញុំឲ្យលោកអ្នកបងប្អូនរករូបលោកអ្នកបងប្អូននៅក្នុងហ្នឹងតើរកឃើញដែរឬទេជាតិពិតមនុស្សនៅលើផែនដីច្រើនជាងរូបនេះតទៀតខ្ញុំចង់ប្រាប់លោកអ្នកបងប្អូនមួយ គ្រឹះបូស័កយើងខ្ញុំខ្ញុំហ៊ានប្រើខ្ញុំហ៊ានប្រើពាក្យគ្រឹះបូស័កយើងព្រោះខ្ញុំក៏មួយនៅក្នុងចំណោមលោកអ្នកបងប្អូនខ្ញុំធ្លាប់ធ្វើខុសនៅកំហុសមួយនេះគិតខុសបែបគំនិតនេះអូយប៉ាអង្គឯមនុស្សច្រើនណាស់ប៉ាអង្គចង់ប្រើអ្នកណាក៏បានដែរខ្ញុំគ្មានអីទៅអស់ចាសម្រាប់ប្រទេសរបស់ប៉ាអង្គទេប៉ាអង្គអត់ខ្វះមនុស្សប្រើទេប៉ាអង្គប្រើគេទៅខ្ញុំសូមមករួចតាមបែបខ្ញុំហើយមានអីដែលខ្ញុំអាចជួយបានចាំខ្ញុំជួយតាមនឹងបើអត់ទេ ព្រះអងមានខ្វះមនុស្សប្រើមកកព្លុះពេលខ្ញុំចង់ឲ្យលោកអ្នកបងប្អូនមើលអំពីអធិបត្តិកពីដែលព្រះអងបានមានព្រះបន្ទូលទៅកាន់លោកយេរេមៀព្រះអងថាព្រះអងស្គាល់យេរេមៀព្រះអងបានសូនគាត់នៅក្នុងផ្ទៃម្ដាយមុនគាត់កើតចេញមកទៀតព្រះអងស្គាល់គាត់រួចស្រេចទៅហើយព្រះអងជាព្រះដែលមានការត្រាស់ហៅសម្រាប់បកុលម្នាក់ម្នាក់យ៉ាងចាក់លាក់ចទីបំផុត ទោះបីយើងមានរូបភាពមនុស្សច្រើនយ៉ាងនេះក៏ដោយប៉ុន្តែនៅក្នុងគ្រប់មនុស្សម្នាក់ម្នាក់ព្រះអង្គមានលក្ខណៈសម្បត្តិព្រះអង្គមានការត្រាស់ហៅសម្រាប់យើងម្នាក់ម្នាក់ខុសៗប្លែកពីគ្នាព្រះអង្គមានកិច្ចការដែលខ្ញុំបំពេញដែលខ្ញុំត្រូវបំពេញមិនមែនក្រងត្រូវបំពេញព្រះអង្គមានកិច្ចការដែលខ្ញុំត្រូវបំពេញមិនមែនលោកគ្រូពិសេសមកបំពេញព្រះអង្គមានកិច្ចការសម្រាប់លោកគ្រូពិសេសដើម្បីបំពេញ ដែលជាកិច្ចការមិនមែនខ្ញុំត្រូវបំពេញ។ព្រះអង្គមានកិច្ចការដែលព្រះអង្គបំពេញនៅក្នុងជីវិតលោកអ្នកបងប្អូនដែលខ្ញុំអាចទៅបំពេញជំនួសលោកអ្នកបងប្អូនបាន។ហើយលោកអ្នកបងប្អូនមានកិច្ចការមានគោលបំណងដែលព្រះអង្គបានដាក់នៅក្នុងជីវិតលោកអ្នកបងប្អូនជីវិតលោកអ្នកបងប្អូនមិនមែនខាតឡាងដោយចៃដន្យហើយត្រូវរស់តាមយះថាហេតុ។ក៏ប៉ុន្តែលោកអ្នកបងប្អូនត្រូវបានព្រះអង្គ នៅព្រះពីបានចាញ់តែព្រះអង្គស្គាល់យើងម្នាក់ៗមុនពេលយើងកើតពីក្នុងផ្ទៃម្ដាយមកម្លេះព្រះអង្គស្គាល់ចំនួនសរសៃសក់ដែលមាននៅលើក្បាលយើងទៅទៀតនេះជាពាក្យរបស់ព្រះបាទដាវីតបកគលមួយផ្សេងទៀតដែលគាត់និយាយពីអរនេះចេញពីបាតពិសោធន៍នៃជីវិតរបស់គាត់យើងចាំឲ្យលោកអ្នកបងប្អូនស្ដាប់នៅក្នុងទំនុតដំណការចម្ពុះ139ខ14ទូបង្គំសូមលើកដំណការព្រះអង្គសូមស្ដាប់ តបិតទូតបង្គំជាស្នាព្រះហោះដ៏អអស់ចារដ៏ល្អអអស់ចារទូបង្គំដឹងច្បាស់ថាអ្វីដែលព្រះអង្គធ្វើសុទ្ធតែល្អអអស់ចារទាំងអស់អ្វីដែលព្រះអង្គធ្វើសុទ្ធតែល្អអអស់ចារទាំងអស់ដាវីតក៏ថាខ្ញុំដឹងថាព្រះអង្គប្រកាសជាមុខហើយខ្ញុំជាស្នាព្រះហោះរបស់ព្រះអង្គមានន័យថាខ្ញុំជាលទ្ធផលដែលព្រះអង្គសូននៅក្នុងផ្ទៃម្តាយ លោកអ្នកបងប្អូនដឹកថានៅពេលដែលមេជីវិតបរោះបានហែលចូលទៅក្នុងដៃស្បូនមានសុទ្ធដែលបង្កជីវិតជាមួយនឹងមេជីវិតនោះរាប់លៀនមានមេជីវិតរាប់លៀនប៉ុន្តែមានមេជីវិតតែមួយគត់ជាលោកអ្នកបងប្អូនបើមេជីវិតផ្សេងបុគ្គលផ្សេងកើតនៅក្នុងក្រមគ្រួសារពួកម្ដាយយើងប៉ុន្តែបុគ្គលផ្សេងមិនមែនលោកអ្នកបងប្អូននេះលោកអ្នកបងប្អូនដឹងហេ ទោះបីជាកូនភ្លោះក៏កូនភ្លោះនឹង២អ្នកផ្សេងគ្នាដែរអានេះគឺវិជាសាអាចបង្ហាញលោកអ្នកបងប្អូនដឹងយ៉ាងច្បាស់ថាបគោលផ្សេងដាច់ delimiter មកប៉ុន្តែមានតែលោកអ្នកបងប្អូនដែលត្រូវបានមានកំណើតនៅក្នុងផែនដីនេះនៅក្នុងចំណោមឱកាសរាប់លានមនុស្សរាប់លានអ្នកដែលអាចមានឱកាសកើតប៉ុន្តែអ្នកដែលមានឱកាសកើតគឺជាលោកអ្នកបងប្អូនដាវីតក៏ថាខ្ញុំពិសេសណា ខ្ញុំដឹងថាអ្វីក៏ដោយដែលព្រះអង្គធ្វើអ្វីក៏ដោយដែលព្រះអង្គកាត់សុទ្ធតែល្អអស្ចារ្យទាំងអស់ហើយខ្ញុំជាស្នាមប្រ հ ះរបស់ព្រះអង្គផ្ទាល់ដាវីតគាត់បានឃើញកិច្ចការដែលព្រះអង្គធ្វើនៅក្នុងជីវិតរបស់គាត់ជាលក្ខណៈឯកជនខ្ញុំសូមទៅរូបមិញម្ដងទៀតទោះបីមានគ្នាច្រើនប៉ណ្ណិខ្ញុំចង់បង្ហាញរូបមួយទៀតទៅកាន់លោកអ្នកបងប្អូនលោកអ្នកស្គាល់ស្គាល់នេះហ៎ ឡានឬមួយក៏ប្រាក់តតអីវាមានលេខម៉ាស៊ីនហើយលេខតួយើងអត់មានលេខម៉ាស៊ីនទេយើងមានលេខតួកយ៉ៅដៃរបស់លោកអ្នកបងប្អូនខុសពីកយ៉ៅដៃនៅខាងលើជឿខ្ញុំដែរឬក៏អត់កយ៉ៅដៃដែលខ្ញុំបង្ហាញលោកអ្នកបងប្អូននេះគ្រាន់តែជាកយ៉ៅដៃរបស់បកគលណាស់ម្នាក់ដៃកយ៉ៅដៃនេះអត់មានលក្ខណៈដូចកយ៉ៅដៃរបស់លោកអ្នកបងប្អូន ព្រះអង្គបកកលោកអ្នកបងប្អូនយ៉ាងពិសេសជាទីបំផុតឲ្យមានអត្តសញ្ញាណលក្ខណៈរបស់លោកអ្នកបងប្អូនជាលក្ខណៈលោកអ្នកបងប្អូនព្រះអង្គបកកើតមកព្រះអង្គសារេមកព្រះអង្គដាក់មកក플레이នឹងមកគឺលោកអ្នកបងប្អូនគឺចឹងមកគុំកាយគុនសូមប្រាប់គ្នាទៅវិញមកថាគុំកាយគុនបើព្រះអង្គដាក់ចឹងមកហើយយកចឹងនឹងល្អហើយតាមគម្រោងផែនការរបស់ព្រះអង្គហើយអាមែនព្រះអង្គដាក់គម្រោងផែនការរបស់ព្រះអង្គនៅក្នុងជីវិតរបស់យើងម្នាក់ៗជុំជឿជាក់ថាសា ໃນສະຫນາມ meida ຄືជាສາដែលພະອ앙ຈຕ້ອງບ jective ວ່າພະອ앙ປະກາດຢູ່ມະເນະມະເນະຄໍຂ້ວາຍໄປຄະນີພະອ앙ມີການ trashow ສໍາລັບລູກແນກບ້ອງເອົານໃຫ້ຫນຶ່ງຂ້ອຍມຄໍຂ້ວາຍໄປຄນີຂ້ອຍມອັດຈໍາບັດຄໍາປັ່ງຖືຈະລູກແນກບ້ອງເອົານລູກແນກບ້ອງເອົານມັນຈໍາບັດປັ່ງຖືຈະຂ້ອຍອາມែនສົມປັບຄນີຕໍ່ໄວນະບອກວ່າຂ້ອຍມັນຈໍາບັດປັ່ງຖືຈະແນກເຕະພິພູພະອ앙ກາດແນກຮູ້ຫຍັງ បបអំកាត់អ្នករួចហើយខ្ញុំក៏ប្រឹងធ្វើដូចអ្នកទៅទៅធ្វើ맘ស្អីបើមានមួយហើយៗប៉ុន្តែផ្ទុយទៅវិញខ្ញុំគឺជាខ្ញុំអាមែនព្រះអម្ចាស់បកកាត់យើងមកមានលក្ខណៈផ្សេងផ្សេងពីគ្នាមានការត្រាស់ហៅផ្សេងផ្សេងពីគ្នាយើងទាំងអស់គ្នារួមចំណែកចូលគ្នាកសាងព្រះរាជរបស់ព្រះអម្ចាស់បានចំឡងយើងចេញពីភាពងងឹតចូលក្នុងព្រះរាជរបស់ព្រះអម្ចាស់លោកអ្នកបងប្អូនស្ដាប់ខ្ញុំតរណេះ ដូច្នេះលោកអ្នកបងប្អូនម្នាក់ម្នាក់មានតម្លៃហើយខ្ញុំចង់និយាយនៅថ្ងៃនេះថាអ្នកដែលអស់សង្ឃឹមយើងអាចទូលអង្វរទៅព្រះអង្គនៅក្នុងសៀវភៅយេរេមៀចំព ুক 29ខ12ខ13នៅពេលដែលព្រះអង្គសន្យាជាមួយជនជាតិអ៊ីស្រាអែលហើយព្រះអង្គផ្ញើសារតាមរយៈព្យាការីហើយព្រះអង្គផ្ញើសារថាព្រះអង្គដឹងថាអ្នករងគ្នាជាប់គាំងព្រះអង្គដឹងថាអ្នករងគ្នាមានបញ្ហា ព្រះអងប្រាប់ថានៅក្នុងឆ្នាំបបិននេះឆ្នាំព្រះអងនឹងរំដោះអ្នករស់គ្នាឲ្យមានសេរីភាពហើយនៅពេលដែលដល់ឆ្នាំនឹងអ្នករស់គ្នាត្រូវទូលសុំយើងហើយពេលដែលអ្នករស់គ្នាទូលសុំយើងយើងនឹងស្ដាប់ពាក្យរបស់អ្នករស់គ្នាជាមិនខានលោកអ្នកបងប្អូននឹងហេតុអីបានព្រះអងជ្រើសរើសស្ដាប់ពាក្យរបស់ជនជាតិអ៊ីសរ៉ាអែលពីព្រោះព្រះអងមានគម្រោងផែនការសម្រាប់ជនជាតិហ្នឹងគឺតាមរយៈជនជាតិហ្នឹងព្រះអងនាំព្រះសង្គ្រោះឲ្យប្រសូតនៅព្រះពីជាណាដើម្បីឲ្យប្រជាជាតិទាំងមូលបានទទួលការសង្គ្រោះ តាមរយៈលោកអ្នកបងប្អូនទាំងអស់គ្នាអ្នកតន្ត្រីផ្សេងទៀតក៏ទទួលការសង្គ្រោះព្រះបរផង្អង្ជួយជនជាតិអ៊ីសរ៉ាអែលដែលជារូបភាពនៃក្រុមជំនុំរបស់ព្រះអង្គដោយសារគេបំពេញកិច្ចការដែលព្រះអង្គទ្រាឲ្យគេធ្វើនោះព្រះអង្គក៏នឹងជួយយើងព្រះអង្គក៏នឹងការពារយើងព្រះអង្គក៏នឹងរំដោះយើងនៅពេលដែលយើងជ្រើសរើសធ្វើកិច្ចការដែលព្រះអង្គប្រាប់ឲ្យយើងធ្វើដែរនេះគឺជារូបភាពដែលព្រះអង្គចង់បញ្ជាក់ នៅក <minutes paid off> <kutenanted> well. ្នុងយ៉ូហានចម្ពុខ13ខ36មានព្រាមួយលោកស៊ីម៉ូនគាត់បានសួរព្រះអង្គថាបើពិតប្រះអង្គជាម្ចាស់តើព្រះអង្គទៅណាព្រះអង្គមិនប្រាកដបន្តូថាកន្លែងដែលខ្ញុំទៅអ្នករកគ្នាមិនអាចអ្នកមិនអាចទៅតាមខ្ញុំនៅពេលនេះទេថ្ងៃក្រោយទើបទៅតាមខ្ញុំបានព្រះជាម្ចាស់បានបង្កើតទីមេឃឲ្យនឹងផែនដីដាក់មនុស្សជាតំណាងរបស់ព្រះអង្គដើម្បីបំពេញកិច្ចការដែលព្រះអង្គ ក៏បះតីឲ្យកាត់ឡើងនៅលើផែនដីឲ្យមនុស្សនាំនៅបរិវេយរបស់ព្រះអង្គមកលើផែនដីអវយវៃទាំងអស់ដែលលោកអ្នកបងប្អូនហើយនឹងខ្ញុំមើលឃើញកាត់ឡើងចេញពីអវយវៃដែលមើលអត់ឃើញនៅព្រះគម្ពីរបានចែងថាពីដ ाम ដងបងអស់មានព្រះបន្ទូលហើយព្រះបន្ទូលបានបង្កើតអវយវៃសពសារពើហើយព្រះបន្ទូលគង់នៅក្នុងចំណោមមនុស្សព្រះបន្ទូលបានខ្លាយទៅជាសាច់ឈាមព្រះបន្ទូលបានខ្លាយទៅជាមនុស្សសម្ដៅទៅលើព្រះគ្រីស្ទដែលព្រះអង្គបានបកកាត់អវយវៃទាំងអស់ឲ្យក្នុងព្រះគម្ពីរបានចែង រ៉ូមចំពោះ11ខ36អវ័យវ័យទាំងអស់សុទ្ធតតែមកពីព្រះអង្គដោយសារព្រះអង្គនិងសម្រាប់ព្រះអង្គសូមតម្កើងសិរីរុងរឿងរបស់ព្រះអង្គអអស់កលជនិតខ្ញុំសូមលោកអ្នកបងប្អូនបានក្រកឈលឡើងអតីតគម្ពីរបានប្រាប់ថាអវ័យវ័យទាំងអស់សុទ្ធតមកពីព្រះអង្គសុទ្ធតមកពីព្រះអង្គ បបួយវៃទាំងអស់សឹកតមកពីព្រះអង្គលោកអ្នកបងប្អូនហើយនឹងខ្ញុំក៏មកពីព្រះអង្គអាមែននៅព្រះពីបានចែកថាមកពីព្រះអង្គហើយដោយសារព្រះអង្គបើគុំតដោយសារព្រះអង្គអត់មានអីមកហេប៉ិនមកដោយសារព្រះអង្គសម្រាប់អីមកដោយសារព្រះអង្គសម្រាប់ព្រះអង្គហើយសូមលើកដំកាំងសេរីរងរឿងរបស់ព្រះជាម្ចាស់អខលចេញញុំចង់ជួយលោកអ្នកបងប្អូនឲ្យយល់ពីអតវតកពីនេះ ព្រះអង្គបានប្រកាសមនុស្សលោកមកព្រះអង្គបានប្រកាសលោកអ្នកបងប្អូនហើយនឹងខ្ញុំមកព្រះអង្គបានជ្រាបថាវត្តមានយើងនឹងកើតលើផែនដីចេញពីផ្ទៃមដាយរបស់យើងព្រះអង្គជ្រាបមុនព្រះអង្គជ្រាបអ្វីៗទាំងអស់ហើយព្រះអង្គដាក់គម្រោងផែនការដល់អចារ្យរបស់ព្រះអង្គសម្រាប់ជីវិតលោកអ្នកបងប្អូនហើយនឹងខ្ញុំម្នាក់ៗដើម្បីបំពេញគុំរំពឹងអ្នកណាផ្សេងបំពេញការត្រ ਹਾ វដែលព្រះអង្គដាក់នៅក្នុងជីវិតលោកអ្នកបងប្អូន សុំសុំគោះគ្នាទៅវិញទៅមកថាគុំរំពឹងអ្នកដតៃបំពេញការត្រ ਹਾ របស់ខ្ញុំឲ្យប្រាប់គាត់ថាគុំរំពឹងថាខ្ញុំបំពេញការត្រ ਹਾ របស់អ្នកយើងម្នាក់ម្នាក់សិតតមកពីព្រះអង្គដោយសារព្រះអង្គហើយសម្រាប់ព្រះអង្គហើយនៅគ្រាមួយនៅគ្រាមួយនៅពេលដែលយើងបម្រើព្រះអង្គនៅពេលដែលយើងពើកិច្ចការព្រះអង្គយើងនឹងឃើញថាព្រះអង្គការពារកិច្ចការដែលយើងធ្វើ នៅពេលដែលយើងជល់ពីបុព្វហេតុនៃជីវិតរបស់យើងយល់ពីមូលហេតុដែលព្រះអង្គបានឲ្យយើងរស់នៅលើផែនដីខ្ញុំជឿជាក់ថាលោកអ្នកបងប្អូនទាំងអស់គ្នានឹងនឹងនឹងរកតាមមានអំណាចនៅក្នុងកិច្ចការដែលលោកអ្នកបងប្អូនធ្វើព្រះអង្គចាស់ហៅមនុស្សទៅកាន់វិស័យផ្សេងៗពីគ្នាព្រះអង្គចាស់ហៅមនុស្សទៅកាន់វិស័យអប់រំអ្នកខ្លះទៅ ទៅខាងផ្នែកវិស័យអប់រំអ្នកខ្លះទៅខាងផ្នែកវិស័យជំនួញអ្នកខ្លះទៅខាងផ្នែកនីស័យខាងបំរើរដ្ឋថាភិบาลអ្នកខ្លះទៀតទៅក្នុងវិស័យខាងផ្នែកសិល្បៈអ្នកខ្លះទៀតទៅខាងផ្នែកវិស័យកិលាអ្នកខ្លះទៀតនៅក្នុងសង្គមទូទៅព្រះអង្គព្រះប្រាស្រ័យព្រះប្រាស្រ័យការត្រハវដែលព្រះអង្គបានដាក់នៅក្នុងជីវិតរបស់យើងនៅក្នុងផ្នែកផ្សេងផ្សេងពីគ្នានៅកន្លែងដែលលោកអ្នកបងប្អូននៅព្រះអង្គនឹងជួយលោកអ្នកបងប្អូនព្រះអង្គនឹងរំដោះលោកអ្នកបងប្អូនអាមែន ហើយនៅពេលលោកអ្នកបងប្អូនឃើញកិច្ចការនោះលោកអ្នកបងប្អូននឹងពលដោយដាវីតដែរថាអូអរគុណព្រះអង្គជីវិតរបស់ខ្ញុំមាននៃជីវិតរបស់ខ្ញុំមានតម្លៃហើយខ្ញុំប្រិតតែចង់រសអត់ចង់លូតស្ពានជ្រុយជីវਾអីទេខ្ញុំពិតជាចង់រសនៅឲ្យទោះបីជាមានអุปសគ្គទោះបីជាបាក់ទឹកចិត្តព្រះអង្គគង់នៅជាមួយខ្ញុំសូមរួមចិត្តឲ្យអធិដ្ឋានជាមួយខ្ញុំ បេដានៃទូបង្គំប្រោម្ចាស់គុណអអព្រះគុណទ្រង់ប្រោម្ចាស់ហើយសម្រាប់បងប្អូនកូនទាំងអស់ដែលនៅទីនេះប្រោម្ចាស់នឹងចូលរួមទស្សនាអនឡាញបេដានៃទូបង្គំប្រោឲ្យកូនអតិថានប្រោម្ចាស់ថាគំរងផែនការដ៏អស្ចាររបស់ព្រះអង្គប្រោម្ចាស់ហើយត្រូវបានបាក់សំដែងនៅក្នុងជីវិតរបស់បងប្អូនរបស់កូនទាំងអស់គ្នាប្រោម្ចាស់អរគុណទាំងអស់គ្នាបានយល់អំពីការត្រាហៅដែលជាចំណែកនីមួយនីមួយរបស់ជីវិតរបស់កូនម្នាក់ម្នាក់ប្រោម្ចាស់ហើយបេដានៃទូបង្គំឲ្យសូមជួយកូន បອບតាមព្រះបន្ទូលព្រះអង្គដែលបានចែងថាព្រះអង្គបានណាំកូនចិញ្ចင်းពីសិកដីងងឹតរំដោះកូនចិញ្ចင်းពីសិកដីងងឹតឱ្យចំឡងកូនរាល់គ្នាចូលក្នុងព្រះរាជរបស់ព្រះអង្គឱ្យកូនទាំងអស់គ្នាបានមានប័ត្រពិសោធន៍នៃព្រះរាជរបស់ព្រះអង្គប្រកបដោយមជ្ឈាដើម្បីឱ្យកូនបានមានកម្លាំងប្រកបដោយមជ្ឈាហើយឱ្យទុកចិត្តព្រះអង្គនៅក្នុងគ្រប់កលៈទេសៈ គោរពអធិដ្ឋានប្រចាំព្រះជាថាបងប្អូនកូនគឺជាមនុស្សដែលមានសេចក្តីសុខសានមកពីព្រះអម្ចាស់ជាមនុស្សដែលមានសេចក្តីសំខឹមជាមនុស្សដែលចម្រុងចម្រើនហើយជាមនុស្សដែលមានអនាគតល្អស្របតាមព្រះបន្ទូលព្រះអម្ចាស់កូនប្រកាសនៅក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទ។អាម៉ែនអាម៉ែន